លោកអ្នកនាងជាទីមេត្រីយើងផ្ដោតមកមើលស្ថានភាពឆ្លង COVID-19 នៅក្នុងប្រទេសកម្ពុជាក្នុងរយៈពេល24ម៉ោងចុងក្រោយនេះមានអ្នកឆ្លងថ្មី COVID-19 ចំនួន1ករណីឡើងវិញបន្ទាប់ពីអាខានមិនមានការឆ្លងសះរយៈពេល3ថ្ងៃជាប់គ្នាហើយជុំតាមក្រសួងសុខាភិបាលក្នុងរយៈពេលជាង3សប្តាហ៍កន្លងមកនេះការឆ្លងបានថយចុះដែលមានតួលេខឆ្លងប្រចាំថ្ងៃមានតិចតួចប៉ុណ្ណោះនិងថ្ងៃខ្លះមិនមានការឆ្លងសោះក៏មានកម្ពុជាបានចាប់ផ្ដើមការចាក់ដូសជំរុញទី6ចាប់តាំងពីដើមខែមករាដែលរហូតមកទល់នឹងពេលនេះមានពលរដ្ឋទៅចាក់បានចំនួន 238,619 នាក់ហើយកម្ពុជាបច្ចុប្បន្នកំពុងរៀនរស់នៅជាមួយនឹងជំងឺ COVID-19 ខណៈដែលមានការចាក់វ៉ាក់សាំងដូសមូលដ្ឋានទូទាំងប្រទេសបានប្រមាណជាង 95% រួចមកនេះ